ថ្ងៃកដាមានលោកជួបវិសាអញ្ជើញមកពីមន្ត្រីអប់រំយុវជននិងកីឡាខេត្តតកែវតាមជំនួយការអាជ្ញាយុវជនរបស់វិសាកាដែរឥឡូវនេះការប្រកួតចាប់ផ្ដើមតែម្ដងកែបាល់ចេញពី90ភេងបាទលេខ10របស់វិសាខាលោកស្រីនាងកញ្ញាជាទីមេត្រីនេះគឺជាការប្រកួតគាត់បានប្រាប់ច្រើនបាទហើយទស្សនាការប្រកួតជាបន្តទៀតតែឡើយនេះជាការទុកពីទេសម្បត្តិបញ្ជូនមក Wesley Wesley ទៅហើយប្រាក់លបឿនអូយបើទៅអត់រួចជាមួយនឹងបាទកីឡាករចិនវណ្ណៈទេប៉ុន្តែណាមិញញ៉ាកដាពីណីដែរបាទឥឡូវនេះរ៉ៃនោះសុទ្ធ20ជើងឈៀងចូលបានក្របបាទសិលាមិនធម្មតាបាទឥឡូវបើរ៉ូស៊ីបជាអ្នកលើកបាទពីររូបតាទីណាយនឹងទៀតជំហែងជារបាំងការពារកន្លែងតែកមួយចូលបង្កេត6អូយបាទកន្លែងលើក3មីនីល្អមែនតើតែកនឹងគឺប៉ះជាមួយនឹងសេឡាដែរប៉ុន្តែកន្លែងនេះអាចប្រឡោះប្រឡោះដៃថាបានរូបភាពយឺតនឹងបង្ហាញជូនទៅពេលបន្តិចទៀតនេះអូយបាទកន្លែងនេះគឺល្អមែនតើអ្នកគ្រប់គ្រងរបស់បង្កេតចាប់ផ្ដើមរីករាយហើយបាទឥឡូវយើងចាំមើលរូបភាពយឺតដែលក្រុមការងារបញ្ជូនមកបាទនេះចាំមើលរ៉ូស៊ីបគាត់លើកមកជើងឆ្វេងមកហើយក៏នេះបាក់ក្បាលវឌ្ឍនាការប្រឡោះជើងសេឡាបាទប្រឡោះជើងសេឡានេះរូបភាពយឺតបាត់តែប្រឡោះជើងសេឡានឹងឯងបាទក្នុងពេញក្រោនប៉ះប្រខារីស្វាយរៀនចាស់ជើងឯង2សម័យប៉ះមកចាស់ជើងឯង4សម័យឆេងមីងក្រាប់រងបាល់ហ្វ្រីគីកត្រង់នេះឆេងមីងលើកបាល់មកគីមហុយតែកមកក្បាលពីខ្សែការពីរបស់បឹងគូប្រកួតលេងនៅក្នុងប្រអប់របស់ក្រុមបឹងកេតកាត់មកជើងចូលមកអត់អីទេបាទគឹមហុយបាទគ្មានរំខានដល់គឹមហុយទេបាទបកការសុទ្ធដំបាញ់មិញនេះបាទអញ្ចឹងយើងឃើញហើយបាទសម្រាប់ការប្រកួតមុនចូលមកដល់មានការផ្លែផ្កាឌឺដងដាក់គ្នាខ្លះខ្លះដែរពីគ្រូបង្វឹកនិងអ្នកគ្រប់គ្រងបាទឥឡូវនេះជ្រែងបាល់ចេញសារីម៉ាត់ណូរ៉ទៀនបាទគាត់បាល់មកប៉ុន្តែមិនចំគោលដៅទេបាទថ្ងៃនេះឆ្នាំអាទិត្យនេះវិសាខាធ្វើការទងន់បាទបង្កេតឲ្យត្រូវទៅប៉ះប្រខណ្ឌរាជនៅថ្ងៃអាទិត្យទៀតបាទនៅក្នុងលីកកំពូលបាទបើឈ្នះប្រអាក់គេហៅថាកាត់បន្ថយកម្លៀតនៅមុខប្រខណ្ឌរាជក៏ប៉ុន្តែបើស្មើបាទប្រខណ្ឌរាជក៏នៅតែមានឱកាសច្រើនលើកពីនលីកកំពូលដែរឥឡូវនេះឱកាសរបស់ក្រុមបង្កេតច័ន្ទវឌ្ឍនាការច័ន្ទវឌ្ឍនាការឌូនៅក្នុងប្រអប់អត់អីទេបាទអត់អីទេបាទប៉ាជាមួយនឹងមីសានបោះមកខាងលើបាទបដាច់បាល់មកត្រង់នេះគឺវឌ្ឍនាការវឌ្ឍនាការចំហអត់អស់ខ្សែទេវឌ្ឍនាការជាមួយអប់សវណ្ណវឌ្ឍនាការអូយអត់អីទេកន្លែងនេះសុទ្ធអត់បានទៀតមុនវណ្ណាវឌ្ឍនាការបញ្ជូនមកអ៊ឹមបាទសោកស្ដាយមែនទែនឱកាសរបស់បង្កេតអំបញ្ញមិញបាទឡើយបាល់ចំណេញអញ្ចឹងលោកអញ្ញាកដាជួយវិសាលអពីណីទេឲ្យលេងបន្តទៀតបោះមកអប់សវណ្ណកន្លែងមិញត្រូវពីណីបន្តបាល់ចំណេញបោះបាទវិសាខាឱកាសត្រង់នេះមកជើងរំលងរបស់ទីចេញទៅក្រៅអូយសារីម៉ាត់ណូរ៉ូទីនបាទអសោស្ដាយមែនទែនឱកាសប៊ីតាមស្មើទៅហើយអូយបាទឥឡូវនេះបាទបាទតើចេញពីអ្នកចាំទីគឹមហុយម្ដងទៀតនេះរូបភាពយឺតៗបាទសេរីម៉ាត់ណូរ៉ូទីនគាត់ប៉ាត់ខែមកជើងនេះតែបើបាញ់ទៅខាងលើឆ្ងាយតែម៉ាឡេស៊ីអុយ16នាំមុខអុយ16កម្ពុជា1-0តែទើបតែបាន7នាទីទេប្រិមិត្តឥឡូវនេះឱកាសរបស់ក្រុមបង្កេតមួយជើងចូលវឌ្ឍនាការ2គ្រាប់តែឯងហើយនាទីទី38អស់ចាមែនទែន
េបញ្ជូនមកជើងផ្ដាច់មកខាងលើទៅអត់ផតទេបាទអង្គសវ័នបោះមកវិញជាបន្តទៀតអធិស្ស្រ័យរលបើបញ្ហាអាចអ៊ីនធឺណិតបើបងប្អូនជួយសម្រួលឥឡូវទស្សនាឱកាសរបស់វឌ្ឍនាការវឌ្ឍនាការចូលសុទ្ធបាក់ដាច់បំផោសំណាញ់ទីតែម្ដងបើកការនៅមុខសាជាថ្មី4ទល់នឹង0អូយបាទវឌ្ឍនាការបាទម្ដងនេះអាចនឹងតែកភ្នែករបស់លោកភាសភ័ត្រាក៏ដូចជាលោក Felix តើកំពុងតែមានវត្តមាននៅក្នុងកីឡាឋានជាតិទស្សនាឱកាសកន្លែងនេះហើយក៏មួយជើងរបស់គាត់មកគឺមួយជើងឆ្វេងជើងបាទជើង original របស់គាត់នឹងឯងបាទមួយជើងឆ្វេងនេះបាទដាច់ចកេះបាទកាលាកោកៅសុសាឡាឥឡូវនេះលទ្ធផល4-0នាទីទី45ពេលកាលានេះលើកឬក៏បញ្ជូនកាលានេះលើកមកតែម្ដងតែលើកមិនបានល្អទេបាល់ចេញទៅខាងក្រៅបាទលើកមកមិនបានហ៎បាទ59នាទីលោកសេនកញ្ញាជាទីមេត្រីមីសាខាត្រូវបង្កេតនាំមុខ4-5បាទទប់បាល់បន្តិចទប់1-2ក្រៅនេះទៅរួចទេកាត់មកក្រៅមិនសិនដែរជូនស្លាមស្ដាមទៅទៀតកន្លែងនេះទៅរួចឬអត់ទប់បាល់ជាថ្មីទប់1 2បកបន្តទៀតបាទទៅណាកាត់ចូលក្នុងប្រអប់តែចេញពីលីវ៉ាហេតទប់បាល់អត់ទាន់ផុតពីអិនសូដាវីតកាត់មកស្លាមស្ដាមឱកាសរបស់ក្រុមវិសាខាហ៊ុលកំហុយចាប់បាល់បានទៀតបាទតាមថែមអត់ទាន់ទេកីឡាកររបស់វិសាខាបាទស្ទៀតកំហេងឥឡូវនេះទស្សនារូបភាពបាទកន្លែងនេះអិនសូដាវីតបញ្ជូនបាល់ចេញទៅនេះបាទគាត់មកជើងវិសារីម៉ាណូរ៉ាទៀតទីបកន្ហេងគាត់មកថែមតែគឺចិនមួយធ្លាក់ចិនមួយឡើងជប៉ុនមួយធ្លាក់ជប៉ុនមួយឡើងបាទហើយមកតទស្សនាឱកាសរបស់ក្រុមបាទតវិសាខាកន្លែងនេះសារីម៉ាណូរ៉ាទីនបញ្ជូនមកអូយឱកាសកន្លែងនេះគ្រាប់ទី1ចូលអត់ឲ្យទេអូយបាល់អូសាយគឺសុភឿនលោកសំអឿនគាត់ទៅបាទអើយបាទឃើញអបអហើយបាទត្រង់នេះបាទអបសាយចាប់ចំហពីក្រោមឥឡូវរូបភាពយឺតសាយទៀតមិនបាទសោកស្ដាយមែនតើឱកាសចាំមើលរូបភាពបញ្ជូនមកអេបាទកន្លែងនេះបើមើលទៅបើយើងមើលពីចម្រៀងមើលអត់ដឹងនេះតែតឌីណាយកឱកាសគ្រប់គ្រងបានសាជាថ្មីពីការបញ្ជូនមកពីតំបន់ការពីរបស់ខ្លួនកន្លែងនេះកាត់មកឱកាសរបស់ក្លឹបបាទតវិសាខាមកជើងបាល់ចេញទៅខាងក្រៅបាទអត់ចំគោលដៅទេបាល់នេះរំលងរបាទទីឡើងទៅខាងលើបាទនេះបាទរួចសំអឿនរួចសំអឿនបោះឲ្យមករួមក្រុមឱកាសរបស់ក្លឹបបាទតវិសាខាកាត់បាល់ចូលមកអត់អីទេទៀះបាល់ចេញពីគីមហុយបាទបានបាល់ជ្រុងបន្តទៀតសម្រាប់ក្លឹបបាទតវិសាខាតតិណាក៏បាខាបើសិនសុផាន់ណាត់ខ្សែការពារប៉ុន្តែមកដល់ក្នុងប្រអប់គ្រោះថ្នាក់ដែររងចាំការប៉ែនេះរូបភាពយឺតសាជាថ្មីតែទៀះចេញពីគីមហុយគីមហុយព្យាយាមមែនទេបានកាត់ចេញពីស្លាបមកតែវិសាខាយកឱកាសឆក់បានមកវិញការបញ្ជូនទៅជាបន្តទៀតឱកាសរបស់វឌ្ឍនាការវឌ្ឍនាការគ្រប់ទី4អត់ទៅទៅមុខជាមួយនៅបកោទីទៀតអូយកន្លែងនេះវឌ្ឍនាការបិះបានគ្រប់ទី4របស់គេបាទលោកពូនបាទអូយបាទជោគសក់សោស្ដាយបាទញញឹមសោស្ដាយ